បាទសំណួរពី Mr. Black ជំរាបសួរលោកគ្រូខ្ញុំមានសំណួរមួយហេតុអ្វីបានជាខ្ញុំធ្វើអ្វីដែលខ្លួនឯងដឹងថាมันមានប្រយោជន៍សម្រាប់ខ្លួនឯងហើយនឹងនាំទៅរកភាពបរាជ័យហើយតែនៅតែប្រព្រឹត្តសូមអរគុណលោកគ្រូមនុស្សយើងនៅពេលដែលយើងកំពុងតែធ្វើអ្វីដោយប្រព្រឹត្តទៅដោយមិនដឹងខ្លួនអានឹងគេហៅថាមនុស្សគ្មានសតិដល់តែពេលយើងកំពុងធ្វើស្រាប់តែយើងដឹងថាអូអានឹងយើងធ្វើខុសហើយអានឹងយើងកំពុងតែធ្លាក់ខ្លួនលងខ្លួនចូលទៅក្នុងអំពើមិនគប្បីហើយអំពើដែលគ្មានប្រយោជន៍ហើយគ្រាន់តែយើងដឹងភ្លាមហ្នឹងមានន័យថាយើងបានភ្ញាក់សតិដឹងខ្លួនដោយគោដែលត្រូវគេវាយមកបំពាត់ផាំងគឺចាប់ផ្ដើមខំប្រឹងអូសទៅមុខតទៅទៀតដែលគណៈពេលដែលមិនទាន់គេវាយគឺថាក្បាលងាកទៅលិចទៅកើតទៅជើងទៅត្បូងអត់ខំប្រឹងដើរឆ្ពោះទៅកាន់គោលដៅដល់ឥឡូវនេះយើងគឺជាមនុស្សដែលយើងបានដឹងថាយើងកំពុងធ្វើខុសហើយឬក៏ធ្វើគ្មានប្រយោជន៍ទេបើយើងដឹងថាយើងធ្វើខុសយើងដឹងថាវាគ្មានប្រយោជន៍តែយើងនៅតែធ្វើទៀតវាបានសេចក្តីថាតណ្ហារបស់យើងនឹងវាខ្លាំងជាងយើងមិនទាន់ឈ្នះតណ្ហារបស់យើងនៅឡើយអ្វីដែលគ្មានប្រយោជន៍វាដឹកនាំដោយតណ្ហាវាដឹកនាំឲ្យយើងទៅធ្វើអ្វីដែលវាគ្មានប្រយោជន៍ដែលវាគ្រាន់តែជារឿងកប៉ែកកប៉ុករឿងស្រើបស្រាលស្រួលដែលការស្រើបស្រាលស្រួលនោះជាការពិតយើងគួរទទួលបាននៅពេលដែលយើងគួរទទួលបានក្រោយពីយើងខ្លាចជាអ្នកមានក្រោយពីយើងសម្រេចគោលដៅក្រោយពីយើងសម្រេចសុបិនក្រោយពីយើងមានប្រភពប្រាក់ចំណូលឧទាហរណ៍ថាយើងចង់ដើរលេងអាហ្នឹងយើងដើរលេងនៅក្រោយពេលដែលយើងទទួលបានប្រភពប្រាក់ចំណូលមានប្រភពប្រាក់ចំណូលដែលមានស្ថិរភាពឧទាហរណ៍ថាយើងចង់ដើរចាយលុយមួយថ្ងៃ$10000លុះត្រាតែយើងមានប្រភពប្រាក់ចំណូលមួយថ្ងៃ$30-40,000ឧទាហរណ៍ថាយើងចង់សម្រាកពីការងារលុះត្រាតែយើងមានអ្នកធ្វើការងារជំនួសយើងឧទាហរណ៍ថាយើងចង់ទិញទូរស័ព្ទទំនើបចង់ទិញឡានទំនើបចង់ធ្វើផ្ទះធំទ្រនំខ្ពស់ចង់ប្រើប្រាស់របស់របរដែលទាន់សម័យអាហ្នឹងលុះត្រាតែយើងមានលុយគ្រប់គ្រាន់ដែលឥឡូវយើងមិនទាន់មានគ្រប់គ្រាន់ផងហេតុអីបានជាយើងចង់យ៉ាងដូចនេះចង់បែបហ្នឹងគេហៅថាធ្វើចរិតដូចសេដ្ឋីប៉ុន្តែគំនិតលទ្ធផលនិងទង្វើមិនទាន់ដូចសេដ្ឋីនៅឡើយទេដូច្នេះយើងត្រូវកែប្រែការតាំងចិត្តយកឈ្នះទម្លាប់របស់យើងត្រូវយកឈ្នះទម្លាប់ខ្ទន់ខ្សោយទម្លាប់ខ្ជិលច្រអូសទម្លាប់អន់ដែលវាគឺជាគោលចំហក្នុងខ្លួនយើងបើសិនជាយើងជាមនុស្សម្នាក់ដែលគ្មានគោលចំហច្បាស់លាស់ទេប្រកាសណាស់យើងនឹងក្លាយទៅជាមនុស្សម្នាក់ដែលធ្វើអ្វីតាមតែខ្យល់បក់តាមតែតណ្ហាបង្គាប់បញ្ជាទៅតាមអារម្មណ៍រេរាទៅតាមអារម្មណ៍ខ្ជិលច្រអូសទៅតាមទម្លាប់អាក្រក់អាក្រីរបស់យើងនោះហើយជីវិតយើងវានឹងធ្លាក់ទៅក្នុងអណ្ដូងអវជ័យធ្លាក់ទៅក្នុងភាពអន្តរាយគ្មានប្រយោជន៍រស់នៅគឺខាតប្រយោជន៍អត់អំពើក្នុងចិត្តរបស់យើងគឺជាចិត្តដែលវាចង់តែស្រួលអញ្ចឹងហើយប៉ុន្តែក៏មានចិត្តមួយប្រភេទទៀតគឺជាចិត្តដែលចង់ឲ្យល្អប្រសើរចិត្តដែលចង់ឲ្យល្អប្រសើរគឺជាចិត្តដែលមានការអត់ធ្មត់ដល់ពេលចិត្តដែលចង់តែស្រួលហ្នឹងអាហ្នឹងគឺជាចិត្តដែលកើតឡើងដោយកិលេសតណ្ហាហើយដែលយើងត្រូវយកឈ្នះលើវាឲ្យបានដែលគេហៅថាឈ្នះចិត្តខ្លួនឯងវាដូចយើងចិញ្ចឹមឆ្កែមួយក្បាលនៅក្នុងផ្ទះប្រសិនបើយើងមិនអាចបង្គាប់បញ្ជាឆ្កែនឹងបានទេយើងមិនមែនជាម្ចាស់នៃឆ្កែនឹងពិតប្រាកដទេប្រសិនបើយើងមិនអាចបង្គាប់បញ្ជាចិត្តរបស់យើងបានទេយើងមិនមែនជាម្ចាស់នៃចិត្តនឹងទេក៏ប្រៀបដូចជាយើងចិញ្ចឹមកូនមួយនៅក្នុងផ្ទះប្រសិនបើយើងមិនអាចបង្គាប់បញ្ជាមិនអាចណែនាំទូមានព្រានប្រដៅអប់រំកូននឹងបានទេក៏វាបានសេចក្តីថាយើងមិនមែនជាម្ចាស់ឬក៏មិនមែនជាឪពុកម្ដាយនៃកូននោះដែរនៅពេលដែលអ្នកដទៃមិនស្ដាប់តាមយើងខឹងយើងអន់ចិត្តយើងកុហកកាហាយអញ្ចឹងនៅពេលដែលចិត្តយើងវាមិនស្ដាប់តាមយើងវាធ្វើអ្វីទៅតាមអំពើរបស់វាទៅតាមចិត្តទំនើងរបស់វាទៅតាមភាពចើកចៅរបស់វាចុះហេតុអ្វីបានជាយើងមិនប្រឹងសង្កត់ចិត្តរបស់យើងហេតុអ្វីយើងមិនធ្វើឲ្យយើងឈ្នះចិត្តរបស់យើងទៅហេតុអ្វីយើងមិនអាចអប់រំចិត្តរបស់យើងបានវាគួរណាស់តែយើងខ្មាស់ខ្លួនឯងខណៈពេលដែលយើងដឹងថាខ្លួនឯងធ្វើខុសដឹងថាខ្លួនឯងធ្វើអន់ដឹងថាខ្លួនឯងធ្វើអាក្រក់ហើយយើងនៅតែបន្តការធ្វើអំពើអាក្រក់បន្តការធ្វើអំពើមិនគប្បីបន្តការធ្វើអំពើដែលគ្មានប្រយោជន៍បន្តខ្ជះខ្ជាយជីវិតរបស់យើងមនុស្សយើងណាយើងអាចនឹងមិនខ្មាស់អ្នកដទៃបានប៉ុន្តែយើងគួរតែខ្មាស់ខ្លួនយើងពីព្រោះអ្វីដែលយើងធ្វើទាំងឡាយបើសិនជាទង្វើនោះជាទង្វើអាក្រក់យើងតែងលាក់បាំងអ្នកដទៃពិតណាស់យើងអាចលាក់បាំងអ្នកដទៃបានប៉ុន្តែយើងមិនអាចលាក់បាំងខ្លួនយើងបានទេព្រោះយើងនៅដឹងសម្បញ្ញៈរបស់យើងនៅរស់រវើកសម្បញ្ញៈរបស់យើងមិនមែនឈួតទេអ្វីដែលយើងធ្វើយើងដឹងថាយើងធ្វើអាក្រក់យើងដឹងថាយើងធ្វើល្អ
តែគ្រាន់តែយើងមិនព្រមឈ្នះវាតែការឈ្នះវានេះគឺថាវាទាមទារឲ្យយើងតាំងចិត្តយើងឲ្យមាំណាឥឡូវយើងថាយើងក្រោកម៉ោង 7 វាហាក់បីដូចជាយូរបើដូច្នេះយើងត្រូវក្រោកម៉ោង 6បើសិនជាដល់ម៉ោង 6 ភ្លាមយើងត្រូវក្រោកជំនះឲ្យបានថាយើងត្រូវតែក្រោកមិនថាយើងក្រោកច្រៀងអាឡេអាឡូយ៉ាងម៉េចទេយើងត្រូវតែក្រោកដើម្បីជំនះភាពទន់ខ្សោយនិងទម្លាប់អាក្រក់របស់យើងហ្នឹងយើងថាទាញសភៅមកតែងុយដេកទាញសភៅមកតែងុយដេកឥឡូវនេះមិនថាយើងងុយដេកប៉ុណ្ណាទេយើងត្រូវតែតាំងចិត្តថាត្រូវតែអានសភៅក្នុងរយៈពេល1ម៉ោងឲ្យបានទោះជាផ្នែករបស់យើងអ៊ីវយ៉ាងណាក៏ដោយផ្ទះកាភ្លៀងយើងម្ដាយមើលព្រោះថាសរសៃប្រសាទរបស់យើងវាត្រុតត្រោមសរសៃប្រសាទរបស់យើងវាអ៊ីវផ្ទះក្បាលយើងម្ដាយមើលដើម្បីកុំឲ្យវាទន់ខ្សោយកុំឲ្យអាភាពទន់ខ្សោយហ្នឹងវាមកគ្របដណ្ដប់លើជីវិតយើងបានណាដើមឈើវាមិនអាចលូតលាស់បានទេប្រសិនបើមានបន្លាគ្របពីលើវាចិត្តឈឹងយ៉ាងណាមិញសភាវៈល្អនៃចិត្តរបស់យើងក៏មិនអាចរស់លូតលាស់បានដែរប្រសិនបើនៅតែមានសភាវៈអាក្រក់មកគ្របដណ្ដប់ចិត្តរបស់យើងដែលយើងត្រូវតែប្រណាំងប្រជែងជាមួយនឹងសភាវៈអាក្រក់ក្នុងខ្លួនយើងមានចិត្តល្អមានចិត្តអាក្រក់យើងនិយាយឲ្យស្រួលស្ដាប់គឺអញ្ចឹងមានចិត្តល្អនិងមានចិត្តអាក្រក់យើងត្រូវតែយកឈ្នះលើចិត្តអាក្រក់របស់យើងឲ្យបានបើថាយើងយកឈ្នះទាំងផ្ទាំងមិនបានធំមិនបានយើងគួរតែមានទម្លាប់យកឈ្នះលើចិត្តអាក្រក់ទាំងឡាយណាដែលមានភាពងាយស្រួលដែលយើងអាចយកឈ្នះបានបើសិនជាថាឲ្យយើងផ្ដាច់ចិត្តពីហ្គេមយើងផ្ដាច់មិនបានក្នុងទម្រង់ទាំងមូលប៉ុន្តែយើងអាចផ្ដាច់ផ្នែកណាមួយសិនដើម្បីឲ្យយើងកាន់តែកាត់បន្ថយនៅទម្លាប់អាក្រក់ហ្នឹងពីព្រោះអ្វីដែលយើងបានធ្វើវាដុះនៅក្នុងសន្តានរបស់យើងបង្កើតមិនថាសកម្មភាពនោះជាសកម្មភាពនៃការគិតជាសកម្មភាពនៃការនិយាយជាទង្វើទេឲ្យតែយើងធ្វើវាម្ដងអ្វីដែលយើងធ្វើហ្នឹងវាជាប់នៅក្នុងសន្តានវាជាប់នៅក្នុងអនុសម្បញ្ញញ្ញរបស់យើងហើយបើសិនជាយើងមិននៅតែបន្តការធ្វើទៀតធម្មសញ្ញានោះវានឹងដោះឡើងវានឹងកើតឡើងហើយដល់ពេលវាកើតឡើងអំណាចនៃចិត្តដែលកើតឡើងក្នុងភាពខ្មៅកខ្វក់ក្នុងភាពអវិជ្ជមានវាធំជាងវិជ្ជមានដល់វាធំជាងវិជ្ជមានយើងកាន់តែខ្សោយហើយយើងមិនអាចគ្រប់គ្រងវាបានទេអញ្ចឹងដល់ពេលដែលយើងគិតអ្វីអាក្រក់ហ្នឹងគិតជារឿយយូរអារូបភាពអាក្រក់ហ្នឹងវាដោះពេញនៅក្នុងអនុសម្បញ្ញញ្ញរបស់យើងវាក្រោតដណ្ដប់អ្វីដែលល្អមិនឲ្យកើតឡើងបានបើយើងមានទម្លាប់ត្អូញត្អែយើងនឹងកាន់តែត្អូញត្អែកាន់តែខ្លាំងកាន់តែច្រើនបើយើងមានទម្លាប់និយាយអាក្រក់យើងនឹងនិយាយអាក្រក់កាន់តែច្រើនបើយើងមានទម្លាប់និយាយល្អយើងនឹងមានទម្លាប់និយាយល្អកាន់តែច្រើនចេះនៅក្នុងខ្លួនយើងនៅពេលដែលយើងបង្កើតអ្វីមួយនោះវានឹងដោះឡើងនៅក្នុងសន្តានរបស់យើងគឺអនុសម្បញ្ញញ្ញរបស់យើងគឺអនុសម្បញ្ញញ្ញថ្នាក់ចិត្តហ្នឹងដល់តែវាដោះយូរវាមានអំណាចមានឥទ្ធិពលវាមានចំហាយរបស់វាហើយនៅពេលដែលយើងបង្កើតអ្វីឲ្យដោះនោះជាអ្វីអាក្រក់អានឹងរូបភាពរបស់យើងអាក្រក់ចិត្តរបស់យើងអាក្រក់អំណាចនៃអាក្រក់ហ្នឹងវាដោះវាកើតឡើងបើយើងមានទម្លាប់ស្អប់តែមនុស្សស្អប់តែអ្នកជិតខាងស្អប់អ្នកក្នុងផ្ទះយូររូបភាពនៃការស្អប់ហ្នឹងកាន់តែដោះឡើងនៅក្នុងសន្តានរបស់យើងវាជាឥទ្ធិពលឲ្យយើងមានអារម្មណ៍ស្អប់រហូតដល់យើងឆ្លោះប្រកែកគ្នាទាស់តែងគ្នាបែកបាក់គ្នាបើយើងមានទម្លាប់ថាយើងធ្វើអ្វីដែលគ្មានប្រយោជន៍ហើយយើងនៅតែធ្វើទៀតធ្វើអ្វីដែលគ្មានប្រយោជន៍ហើយយើងនៅតែធ្វើទៀតធ្វើអ្វីដែលគ្មានប្រយោជន៍ហើយយើងនៅតែធ្វើទៀតយើងនៅតែធ្វើទៀតយូរយើងនឹងក្លាយទៅជាមនុស្សដែលមានទម្លាប់អែអង្រេរាធ្វើរឿងអត់ប្រយោជន៍យូរអត់ប្រយោជន៍ហ្នឹងវាធ្វើឲ្យយើងទទេស្អាតទាំងខួរក្បាលទទេស្អាតទាំងរាងកាយទទេស្អាតទាំងអ្វីនៅក្នុងដៃគឺក្លាយទៅជាមនុស្សអត់មានលទ្ធផលហើយគ្មានអ្នកណាអាចជួយយើងបានក្រៅពីខ្លួនយើងទេយើងត្រូវតែជួយខ្លួនឯងដាស់តឿនខ្លួនឯងដាក់ទណ្ឌកម្មលើខ្លួនឯងផ្ទះកភ្លៀងខ្លួនឯងខោកកញ្ញោខ្លួនឯងជេរស្ដីខ្លួនឯងហើយចាប់ផ្ដើមផ្លាស់ប្ដូរទម្លាប់របស់យើងភ្លាមបើយើងអាចបង្កើតទម្លាប់អាក្រក់របស់យើងបានយើងក៏អាចបង្កើតទម្លាប់ល្អរបស់យើងបានពីព្រោះទម្លាប់អាក្រក់ដ៏ក្រាស់ឃ្មឹកដែលយើងបានបង្កើតឡើងនៅក្នុងចិត្តរបស់យើងនៅក្នុងខ្លួនរបស់យើងហ្នឹងវាកើតឡើងពីទម្លាប់នៃការបង្កើតអាក្រក់នឹងម្ដងតាដល់យើងបង្កើតទម្លាប់អាក្រក់ម្ដងស្អែកឡើងវាចង់ធ្វើម្ដងទៀតយើងធ្វើម្ដងទៀតវា2ដងថ្ងៃបន្ទាប់ធ្វើម្ដងទៀតថ្ងៃបន្ទាប់ទៀតធ្វើទៀតយូរវាដោះដល់តែវាដោះវាពិបាកក្នុងការកាប់ឆ្ការវិញឥឡូវយើងកាប់ឆ្ការវាម្ដងតិចទៅវាដូចបន្លាមួយតងដែលវាដោះនៅក្នុងចំការរបស់យើងកាលដែលវានៅប៉ុនរសាយសក់យើងអត់បានចាប់អារម្មណ៍វាទេស្អែកឡើងវាដោះធំជាងមុនថ្ងៃបន្ទាប់វាដោះធំជាងមុនថ្ងៃបន្ទាប់ទៀតវាកាន់តែលូតលាស់ដល់តែពេលយើងមិនបានអើពើវាក្នុងរយៈពេលត្រឹមតែមួយខែទម្លាប់នោះបន្លានោះវាដោះកាន់តែធំ
ដល់តែវាដុះកាន់តែធំហើយយើងនៅតែមិនព្រមកាប់ឆ្ការដកវាចេញទៀតយើងខានចូលទៅចំការក្នុងរយៈពេល1ឆ្នាំអាបន្លាដែលប៉ុន្តែសាយសក់នោះវាคล้ายទៅជាដំបូកមួយដ៏ធំពេលនោះយើងកាប់មួយថ្ងៃអត់អស់ទេកាលនៅទូចយើងដកតែមួយដៃវាអស់ហើយដល់ឥឡូវនេះកាប់មួយថ្ងៃមិនអស់ទេបើកាប់មួយថ្ងៃមិនអស់ចឹងយើងត្រូវធ្វើម៉េចយើងត្រូវកាប់វាម្ដងបន្តិចទៅតាមលទ្ធភាពដែលអាចកាប់ទៅបានពីព្រោះវាចំណាយពេលដល់ទៅ1ឆ្នាំក្នុងការដោះប៉ិនដំបូកប៉ុណ្ណឹងអញ្ចឹងយើងក៏ត្រូវចំណាយពេលម្ដងបន្តិចត្រួសត្រាយអាខាងហ្នឹងទៅត្រួសត្រាយហើយទៅគឺយើងកាន់តែដោះនៅធម្មសញ្ញាល្អដល់ធម្មសញ្ញាល្អនៅក្នុងចិត្តរបស់យើងវាកាត់បន្ថយអាភាពខ្មៅកខ្វក់ហ្នឹងចេញដល់វាកាត់បន្ថយអាភាពខ្មៅកខ្វក់ហ្នឹងវាធ្វើឲ្យយើងភ្លឺថ្លាបន្តិចម្ដងអញ្ចឹងដើម្បីយើងពង្រឹងក្នុងចិត្តយើងហ្នឹងយើងត្រូវកាត់បន្ថយទម្លាប់អាក្រក់ទម្លាប់ទុនខ្សោយទម្លាប់អន់ទម្លាប់តម្រេតទម្លាប់បង្អួយទម្លាប់តំអែទាំងអកទាំងអង្គចាប់ផ្ដើមធ្វើអ្វីភ្លាមស្ទុះក្រោកស្ទុះរត់ដើររហ័សរហួនចាប់ផ្ដើមអានសភៅចាប់ផ្ដើមគូសវាចាប់ផ្ដើមតាំងចិត្តធ្វើអ្វីឲ្យបាននឹងណោយើងអាចបង្កើតទម្លាប់អាក្រក់បានយើងអាចបង្កើតទម្លាប់ល្អយើងបានដូចគ្នាតែបើថាចិត្តយើងអន់មិនចាំបាច់ណាមកបដែបដាអប់រំយើងទេតែបើថាយើងចាប់ផ្ដើមចង់បណ្ដោះឲ្យចិត្តរបស់យើងកាន់តែខ្លាំងឡើងសឿងឡើងយើងត្រូវធ្វើអ្វីឲ្យឈ្នះចិត្តរបស់យើងតាមរយៈធ្វើរឿងតូចតាចឲ្យឈ្នះចិត្តយើងសិនរឿងតូចតាចដែលជាទម្លាប់ដែលយើងអាចធ្វើបានភ្លាមយើងចាប់ផ្ដើមធ្វើភ្លាមទៅ